ើចិត្តខឹងក្រោតកុំចោទអ្នកដតីលអាងភ្នំជុំសពអត់ស្ងប់ប្រពីសមុទ្រទាំងឡាយអត់ស្ងប់រលោមេឃមិនស្រឡះអត់ខ្វះពពកមាសសុទ្ធមិនយោទៅរកដុំថ្មសាពូជមិនដាំបណ្ដោះតែគ្រាប់ជាងផ្សាមិនជាប់បន្ទោសសំណស្រមោចរោមនំទៅបន្ទោសស្កដេកផ្អៀងថ្លោះកទៅបន្ទោសខ្នើយបើចិត្តខឹងក្រោតនឹងបុគ្គលណាមិនត្រូវប្រហាព្យាបាទគេឡើយគឺត្រូវសម្លាប់ក្តីក្រោតនោះហើយសន្តានបានស្បោយលះហើយដេកជាសុខអ្នកឈ្នះរមែងមានពៀវេរាអ្នកចាញ់ក្រមគ្រារមែងរងទុកអ្នកឥតក្រោតខឹងរមែងបានសុខចិត្តស្រួលស្រណុកព្រោះឥតសត្រូវពៀពុំដែលស្ងប់ដោយការចងពៀអ្នកបៀតបៀនគ្នារមែងអាស្រូវអ្នកមានមេត្តាចិត្តឥតខូខើពិតតាចំផ្លូវព្រះអរិយា